បាទសូមលំអរកាយគោរពជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាដែលចូលចិត្តទស្សនានៅតម្រុយឆ្នោតវៀតណាមឆ្នោតយួនប្រចាំថ្ងៃរបស់យើងបាទវិលមកជួប admin ទៀតហើយសម្រាប់ថ្ងៃទី17នេះបាទសម្រាប់ admin លីងបាទគឺមានតម្រុយឆ្នោតល្អៗក៏ដូចជាលេខដែលមានភាគរយល្អៗយកមកចែកជូនទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាជាប្រចាំថ្ងៃក៏ដូចជាដូចសពមួយដងទៀតហើយបងប្អូនយើងណាបាទណាបងប្អូនយើងទាំងគ្នាមុននឹងយើងចូលមកកាន់តម្រុយថ្ងៃថ្មីបាទថ្ងៃតម្រុយថ្ងៃចាស់របស់យើងថ្ងៃទី16យើងចូលបានច្រើនចូលបាន88ចំ85បងប្អូនបាទយើងចូលមកមើលលេខយើងសិនណាហ្នឹងហើយបងប្អូនយើងទាំងគ្នាអញ្ចឹងអឺបងប្អូនយើងដែលថ្មីថ្មីបាទកុំភ្លេចចុចជានៅ channel ថ្មីបាទ admin កូន channel បាទ admin បាទកូន channel កូន channel តូចមួយនេះបាទបងប្អូនយើងទាំងគ្នាកុំភ្លេចចុចជាវកុំត្រូវ admin ផងហើយដើម្បីទទួលបានតម្រុយប្រចាំថ្ងៃបាទ admin ចែកជូនបងប្អូននេះជាប្រចាំថ្ងៃគឺមានការបង់ប្រាក់ទេហើយតម្រុយរបស់យើងគឺវាគ្រាន់តែជាតម្រុយបាទប៉ុន្តែតម្រុយរបស់យើងគឺយើងចូលបានរាល់ថ្ងៃមួយរយៈនេះយើងចូលបានច្រើនបងប្អូនបាទដូចជាចូលជឹងរបស់យើងតែម្ដងថ្ងៃនេះបាន85ហើយអូ883ច្រើនបាទបងប្អូនយើងទាំងគ្នាឥឡូវនេះយើងចូលមកផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទឲ្យបានច្បាស់ការកុំឲ្យ admin ចេះតែថាចេះតែថាហ្មង admin បាទ admin គឺបាទខុសថាខុសត្រូវថាត្រូវបងប្អូនយើងបាទព្រោះវាជាតម្រុយវាមានន័យទៅវាអត់មានន័យទៅក្លិកក្លុកក្លិកក្លុកក្លិកក្លុកសុំកលុំបងប្អូនយើងហើយលេខ2 channel លេខគឺតម្រុយអត់មានផល2 channel បាទលេខដូចគ្នាទាំងអស់សូមអធិស្ឋានបាទលេខដូចគ្នាទាំងអស់បងប្អូនយើងបាទសម្រាប់តម្រុយមិនមែនបាទផុស channel ច្រើនអ្នកខ្លះគាត់ដាក់ channel មកច្រើនបងប្អូនយើងបាទប៉ុន្តែលេខគាត់ដាក់ខុសគ្នាទាំងអស់អញ្ចឹងមិនមែននេះចេញអីក៏ត្រូវដែរបាទបងប្អូនយើងហ្នឹងហើយហើយសម្រាប់តម្រុយ admin នេះគឺ admin បានដកស្រង់ក៏ដូចជាគុណគូបងប្អូនយើងទាំងអស់គ្នាហើយអត់មានការគិតប្រាក់គិតសគុណគិតលុយនោះទេបាទបងប្អូនយើងទាំងអស់គ្នាណាបាទហើយបាទលេងដោយទំនួលខុសត្រូវបងប្អូនយើងព្រោះវាគ្រាន់តែជាតម្រុយទេតែបងប្អូនយើងទាំងអស់គ្នាយើងចូលមកមើលនៅការផ្ទៀងផ្ទាត់ទាំងអស់គ្នាបាទកុំឲ្យ admin ចេះតែថាតែម្ដងណា admin ណាបាទបងប្អូនយើងទាំងអស់គ្នានេះមកអីបាទប៉អាយើងគឺចេញចិត្តគាត់ចិត្តគាត់ណាចិត្តគាត់ប៉អាហើយប៉ហូយើងគឺចេញ23ចិត្តគាត់23 7 6 7 4 45នេះលេខដែលយើងចូលបាទនេះបងប្អូនគឺចូល85 85 83ចូលខ្ទង់អូសទៀតម៉ោង4នេះយើងចូលបានច្រើនបងប្អូនយើងចូលហើយធីមយើងបងប្អូនយើងស្ដាប់ admin ដល់ចប់ចូល85ច្រើនណាដល់ច្រើនបងប្អូន85នេះលេខល្អខ្លាំងសម្រាប់ថ្ងៃទី16តែលហួយអឺម៉ោង6 6ចេញ3 29 66 8កត49 61 87 9 6 63 96 93 63អឺម៉ោង6នេះយើងចូលបាន8 8គាត់8គាត់មួយទៀតតែមានឲ្យ81បងប្អូនយើងលេខត្រេងចូល81អឺមានឲ្យ81លេខត្រេងចេញ8គាត់ប៉ុន្តែយើងបានអូសបងប្អូនយើងដែលយកទៅអូសនៅម៉ោង6ទៀតបានត្រូវទៀតហើយណាបងប្អូនយើងទាំងគ្នាឥឡូវនេះយើងលឿនលឿនតិចហើយបាទយើងចូលមកកាន់នៅតម្រុយថ្ងៃថ្មីពុកម៉ែបងប្អូនយើងបាទលឿនលឿនតិចហើយ admin ហេវបាយឃ្លានបាយឃ្លានបាយណាបងប្អូនយើងបាទឆ្លៀតធ្វើតម្រុយឲ្យបងប្អូនយើងឲ្យហើយហើយ admin សូមលុបលេខចាស់ចោលសិនបងប្អូនយើងលុបតម្រុយថ្ងៃចាស់ចោលយើងចូលមកកាន់នៅតម្រុយថ្ងៃថ្មីបាទនេះបងប្អូនយើងតើអីបាទបងប្អូនយើងទាំងអស់គ្នាអញ្ចឹងយើងចូលមកកាន់នៅតម្រុយថ្ងៃថ្មីបងប្អូនយើងកុំភ្លេចឲ្យមានដៃ admin ម្នាក់មួយផងណាបងប្អូនយើងទុកជាការលើកទឹកចិត្តក៏បានដែរបាទទុកជាការគ្រប់គ្រងអីលុបអត់តាន់អស់ទៀត admin បាទយើងចូលមកមើលនៅលេខតូចបងប្អូនយើងសម្រាប់ពីរលេខពីរលេខតម្រុយអឺពីរលេខរបស់យើងគឺមានចាំចាំតិចទៅបងប្អូនយើង គឺមាន57បងប្អូនយើង admin មើលកម្ពីសិន57 52ថ្ងៃនេះយើងដកខ្ទង់50មកច្រើនបងប្អូនដកខ្ទង់50 12ខ្ទង់ហើយយើងដកខ្ទង់20យើងយក26ទៀតដកយកមកត្រេងហើយយើងដកខ្ទង់40យើងយក46បាទយកមកត្រេងយកលេខត្រេងណា4ក្រុមលេខត្រេងលេខបុកចំបុកចំ A B C D មួយនេះណា4ក្រុមហ្នឹងលេខត្រេងហៅលេខត្រេងនេះចូលមកមើលនៅលេខធំធំរបស់យើងគឺមានអឺចាំតិចណាបងប្អូនយើង037 452 037 452បាទអឺបងប្អូនយើងទាំងគ្នាសម្រាប់លេខធំបាទចាំតិចបងប្អូនយើងស្ដាប់ admin បញ្យលណា admin ដាក់ខ្ទង់អូឲ្យហើយចាំ admin បញ្យលនៅចុងវីដេអូបន្តិចបងប្អូនយើងអឺខ្ទង់អូយើងយើងអូហាបងប្អូនយើងនេះបាទឥឡូវមកស្ដាប់ admin បញ្យលតិចសម្រាប់លេខធំនេះគឺអឺបងប្អូនយើងលេខនេះអត់សូវមានភាគរយល្អទេប៉ុន្តែมันប្រកាសថាมันប្រកាសថាវាអត់ចេញទេបងប្អូនយើងដែលចូលចិត្តលេងលេខធំ admin គឺបងប្អូនយើងអាចតម្លាក់ដៃមកណាដាក់តិចតិចសិនទៅបានហើយថ្ងៃនេះអត់សូវមើលទៅយើងអត់តំណងទេសម្រាប់លេខធំប៉ុន្តែលេខតូចលេខតូចគឺល្អលេខតូចគឺល្អខ្ទង់អូបងប្អូនយើងស្រឡាញ់បាទអាចយកទៅផ្សងសំណាងបានសម្រាប់ថ្ងៃទី17អញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទពុកម៉ែបងប្អូនអ៊ំពូមីងអញ្ចឹងសម្រាប់ការចែកតម្រុយ admin ក៏បានឈានមកដល់ការបញ្ចប់ទៅត្រឹមនេះបាទអញ្ចឹង admin ក៏ជូនពរបងប្អូនបាទសុខសប្បាយក៏ដូចជាជូនពរបងប្អូនយើងឲ្យបានហេងហេងត្រូវត្រូវចាំចាំទាំងអស់គ្នាហើយយើងចាំទស្សនានៅការ live បាទតបតជាមួយនឹង admin ម៉ោង4ម៉ោង6បាទអរគុណច្រើនបងប្អូនជម្រាបលាជូនពរហេង